មិត្តភក្តិទាំងអស់គ្នាខ្ញុំអួតម្សាទៀតមុនអួតខ្ញុំសូមប្រកាសដំណឹងថាការបង្រៀននេះចង់បង្រៀនមនុស្សទាំងអស់ចំណេះពីតារ៉ាំចំណេះពីរ៉ូបឺតគឺខ្ញុំយកពីសភៅដើមអូរីជីនរបស់តារ៉ាំរបស់រ៉ូបឺតហើយយកមកពេលដែលគុយធីវីកំពុងនិយាយគឺដោយត្រាំកំពុងនិយាយត្រាំនិយាយខ្មែររ៉ូបឺតគីយូសាគីនិយាយខ្មែរហើយស្ដាប់សម្ដីត្រាំផ្ទាល់រ៉ូបឺតផ្ទាល់ដល់ខ្លួនឯងហើយយើងក៏បានចំណេះពីត្រាំពីរ៉ូបឺតគឺនឹងធ្វើការប្រែកែផ្លាស់ប្ដូរដល់ខួរយើងដល់ធំអញ្ចឹងយើងនឹងទទួលបានចំណេះហើយចំណេះនេះចង់ឲ្យបានដល់ទាំងអស់គ្នាប្រយោជន៍ជីវិតទាំងអស់គ្នាអញ្ចឹងសូមចែកចាយតគ្នាជួយ share តគ្នាជួយ subscribe ដើម្បីឲ្យបានវីដេអូថ្មីថ្មីទៀតឆ្លងមួយរយៈនេះការចោះឈ្មោះខ្លះមិត្តភ័ក្ដិខ្លះនិយាយថាទេខ្ញុំគ្រាន់តែមករៀននេះខ្ញុំអត់ចង់បន្តទៀតទេខ្លឹមសារគឺអញ្ចឹងខ្ញុំចង់ចេះតែខ្លួនឯងទេអត់ព្រមចែកគ្នាចេះផងទេសពរធរទើបខ្លាយទៅជាអ្នកមានមេរៀនធំទី1គឺសពរធរគឺជួយដល់មនុស្សទាំងឡាយហើយមនុស្សទាំងឡាយនឹងជួយយើងវិញសពរធររំភើបដល់អតិទេពអតិទេពបកុលបេសកកម្មឲ្យតែមនុស្សចិត្តល្អមនុស្សសពរធរហើយឧទាហរណ៍សពរធររបស់ខ្ញុំទៅដល់មនុស្សទាំងអស់ខ្ញុំយកឲ្យថោកកុំឲ្យរបាំងដល់លុយដល់របាំងផ្លោះលបងរៀនចូលរៀនអត់រួចពូវាទើសលបងចឹងសពរធររបស់ខ្ញុំថោកគឺដល់មនុស្សទាំងអស់ប៉ុន្តែម្នាក់បន្តិចគុំក៏អាចធ្វើឲ្យខ្ញុំមានលុយច្រើនណាស់ទៅអ្នកមានបានណាស់អានឹងឧទាហរណ៍អញ្ចឹងជួយចែកចាយគ្នាផងដើម្បីដល់ទាំងអស់គ្នាយ៉ាងហោចណាស់ក៏គិតថាបើគ្នាតិចក៏ខ្ញុំអត់បង្រៀនណាបើខ្ញុំអត់បង្រៀនក៏យើងអត់មានចំណេះនឹងដែរអញ្ចឹងយើងសុខចិត្តឲ្យគ្រូរបស់ខ្លួនមកអង្គុយមួយយើងរកម៉ោងជាមួយមកច្បាច់អញ្ចឹងក៏ខ្ញុំមិនសុខចិត្តដែរយ៉ាងហោចក៏គិតអញ្ចឹងដែរអញ្ចឹងបើយើងជួបមិត្តភក្តិខ្លះដែលចង់រៀនគាត់ថាប៉ុណ្ណេះក៏មានមិត្តភក្តិច្រើនដែលថាគាត់ចង់ជួយចែកគាត់ថែមទាំងអរគុណទៀតការចែករំលែកនេះតែក៏មានមិត្តភក្តិតិចតួចដែរក៏ថាទេខ្ញុំគ្រាន់តែរៀននេះគ្រាន់ខ្ញុំចង់ចេះទេអញ្ចឹងព្រមយកមកគិតថាបើចេះបើយើងរៀនប៉ុណ្ណឹងអញ្ចឹងមិនក៏ខ្ញុំត្រូវចំណាយពេលជីវិតខ្ញុំមកអង្គុយមួយយើងប៉ុណ្ណឹងនេះអានឹង
ទៅគិតចឹងចឹងខ្ញុំបិទចោលហ្មងខ្ញុំឈប់បង្រៀនហ្មងអានឹងវាស្រួលយល់ហ្មងចឹងណាសួស្តីពីតារាមែមរឿងមួយទៀតអឺចំពោះមិត្តភ័ក្ដិទាំងឡាយដែលចង់ជួបខ្ញុំផ្ទាល់ខ្ញុំសូមអភ័យទោសខ្ញុំចាំពេលថ្ងៃរៀនជួបខ្ញុំផ្ទាល់ហ្មងព្រោះខ្ញុំមានហើយយើងជួបគ្នាផ្ទាល់ហើយដោយសារខ្ញុំទម្លាក់វីដេអូថតទម្លាក់ថតទម្លាក់ក៏យើងនៅអត់បានជួបផ្ទាល់ទៀតខ្ញុំនឹងបង្កើតថ្ងៃជួបគ្នាផ្ទាល់អញ្ចឹងលើនឹងខ្ញុំរវល់ច្រើនដោយសារថតព្រោះបើខ្ញុំអ្នកនិយាយបើមិនថតគឺបានវីដេអូណាឲ្យយើងអញ្ចឹងខ្ញុំជាប់រវល់ថតអញ្ចឹងមិត្តភ័ក្ដិជាច្រើនចង់ជួបនិយាយមួយខ្ញុំផ្ទាល់ហើយបានជួបតែតែមួយក្រុមការងារខ្ញុំអញ្ចឹងសូមអភ័យទោសកុំប្រកាន់ចំណុចនេះបើព្រោះខ្លះគាត់ជួបហើយគាត់នៅនិយាយមួយខ្ញុំច្រើនព្រោះគាត់ធ្លាប់ឃើញខ្ញុំយូរហើយមិនដែលបាននិយាយតាម YouTube អញ្ចឹងវាខ្ញុំអត់ពេលទៅថតអញ្ចឹងហើយឥឡូវអ្នកចុះឈ្មោះច្រើនគាត់តែថ្ងៃហ្នឹងឬថាក្រុមការងារប្រាប់មកថាចុះឈ្មោះអត់ចង់តន់អញ្ចឹងវាច្រើនហើយការងារក៏វាច្រើនថតផកអញ្ចឹងវាមានក្រុមការងារចាំទទួលអញ្ចឹងសូមកុំប្រកាន់ចំណុចនេះអញ្ចឹងខ្ញុំចប់រឿងហ្នឹងចូលដល់រឿងមួយទៀតគឺរឿងអួតខ្ញុំចេញមកអួតប្រាប់ថា website ខ្ញុំខាងក្រុមIT ជំនាញខាងបច្ចេកទេសអ៊ីនធឺណិត IT របស់ខ្ញុំគាត់ធ្វើចិត្តរួចហើយសួស្តីបងស្រីសុកឈៀងនីអរគុណបងស្រីច្រើនសិក្ខាសាលាទុកឲ្យខាងបរិយអ្នករៀបចំបងស្រីពួកខ្ញុំរវល់ធ្វើខាងនេះទុកឲ្យពិសិដ្ឋសូមប្រកាសដែរសិក្ខាសាលាខាងបរិយTV Star នឹងរៀបចំកិច្ចការនឹងខ្ញុំទុកឲ្យបរិយ TV Star គាត់អ្នករៀបចំខ្ញុំរវល់ការងារនេះអញ្ចឹងបងស្រីចាំជួយប្រាប់ទៅពិសិដ្ឋផងគឺខាងបរិយ TV Star គាត់កំណត់រៀបចំថ្ងៃណាប្រគល់ការងារនឹងឲ្យគាត់ដល់ថ្ងៃខ្ញុំទៅនិយាយហ្មងបាទឥឡូវវិលមករឿងមកអួតវិញខ្ញុំអួតតទៀតwebsite ខ្ញុំចេញឆាប់ហើយព្រោះធ្វើស្ទើររួចហើយខាង IT ខ្ញុំប្រាប់មកមិញឥឡូវបើ website នឹងចេញខ្ញុំនឹងបោះសុភៅ4សុភៅជាដបង4សុភៅដបងសុភៅទី1គឺសុភៅអចលនៈទ្រព្យរបស់ដូណាល់ត្រាំសុភៅអចលនៈទ្រព្យដូណាល់ត្រាំសុភៅទី2សុភៅអចលនៈទ្រព្យរបស់រ៉ូបឺតគីយូសាគីសុភៅអចលនៈទ្រព្យមានច្រើនសុភៅប៉ុន្តែសុភៅនេះគឺជា real book of real estate សុភៅនេះទៅជាសុភៅពិតចំណងជើងរ៉ូបឺតគីយូសាគីសរសេរថា real book of real estate សុភៅពិតស្ដីពីអចលនៈទ្រព្យហើយសុភៅនេះផ្គុំដោយក្បាលសេដ្ឋី22ក្បាលខ្ជាក់ដាក់នៅក្នុងសភៅនេះគឺក្បាលសិទ្ធិអចលនៈទ្រព្យតែម្ដងហើយជាសិទ្ធិពួកម៉ាក់រ៉ូបឺតគីយូសាគីហើយសិទ្ធិទាំងអស់នេះសិតតែចេញពីបាតដៃទៅទេហើយជុបអចលនៈទ្រព្យឡើងហើយគាត់យកមកសរសេរចុះក្នុងសភៅនេះប្រាប់ក្បួនដល់យើងទាំងអស់គ្នា
ឲ្យចេះជុបអាចរណៈទ្រពដូចគាត់ហើយនៅក្នុងអាចរណៈទ្រពលុយទាំងម៉ឺនទាំងសែនទាំងលានទាំងកោតទាំងតោនកប់ក្នុងហ្នឹងដល់យើងទម្លាក់អាចរណៈទ្រពធ្លាក់លុយទាំងលានទាំងសែនទាំងកោតវាកប់នៅក្នុងអាចរណៈទ្រពហ្នឹងអញ្ចឹងសៀវភៅនេះខ្ញុំយកមកដាក់នៅក្នុង website រីឯសៀវភៅមួយទៀតគឺសៀវភៅអាចរណៈទ្រពរបស់ដូណាល់ត្រាំដែរសៀវភៅreal estate គឺចាប់ពីត្រាំធ្វើលោពីអចរណៈទ្រព្យទី1ទី2ទី3សភើនេះពុះលើសភើនេះគឺអ្នកពុះហ្នឹងគឺពួកម៉ាក់ត្រាំពួកម៉ាក់ត្រាំអានេះគឺជាសភើដែលសរសេរដោយត្រាំសភើ the art of the deal ដល់អាសភើនេះពុះលើអាសភើនេះមែនទែនហើយអ្នកពុះជាអ្នកណាអ្នកពុះគឺជាចចរោចចរោគឺជាអ្នកណាចចរោគឺជាមហាសេដ្ឋីប្រកោតដែរជាពួកម៉ាក់ដូណាល់ត្រាំហើយជាទីប្រឹក្សាជាន់ខ្ពស់របស់ដូណាល់ត្រាំមនុស្សក្តាប់មនុស្សត្រាំអត់យកមកធ្វើទីប្រឹក្សាដល់ក្បាលដូចត្រាំបានត្រាំពលត្រាំត្រូវការក្បាលដ៏ល្អដូចត្រាំអញ្ចឹងស្មានតែក្តាប់មនុស្សធ្វើទីប្រឹក្សាត្រាំកើតហើយជាពួកម៉ាក់ត្រាំទៀតហើយរស់ស៊ីមួយគ្នាទៀតសេដ្ឋីប្រកោតទៀតសភើនេះពុះក្បាលត្រាំពុះក្បាលត្រាំយកមកខ្ជាក់ដាក់ក្នុងសភើនេះហើយពិបាកយល់ធំពេកប្រពន្ធមេឃអញ្ចឹងក្បាលត្រាំខ្ជាក់ដាក់ក្នុងសភើនេះសភើនេះមកពុះសភើនេះវាប្រៀបដូចសភើនេះពុះក្បាលត្រាំយ៉ាងដើម្បីឲ្យយើងមើលធ្លុះអញ្ចឹងខ្ញុំសូមប្រាប់តទៀតថាសភើនេះជាសភើអីខ្ញុំធ្លាប់អួតម្ដងថ្ងៃពីសភៅនេះម៉ានដងហ្នឹងអួតម្សាទៀតដើម្បីឲ្យដឹងថាសភៅនេះវាតាក់ទងគ្នាមិនសភៅនេះខ្ញុំបង្រៀនតាមអនឡាញតែសភៅនេះអត់តាមអនឡាញទេគឺទៅតាម website សភៅនេះថ្មីត្បិតបើមិនដាក់ថាអចលនៈទ្រព្យមាន The Art of the Deal សិល្បៈនៃធុរកិច្ចប៉ុន្តែសភៅនេះគឺជាសភៅអចលនៈទ្រព្យហើយមិនជាក្តាប់អចលនៈទ្រព្យទៀតជាអចលនៈទ្រព្យធំៗដែលមានតម្លៃរាប់រយលានដុល្លារហើយចាប់ពីសូមបញ្ជាក់ថាសភើនេះគឺជាក្បាលទី1របស់ត្រាំហើយដែលចេញផ្អល់ឆុលពេញសហរដ្ឋអាមេរិកគេនាំគ្នាទិញអានហើយជប់ក្បាលសេដ្ឋីជាច្រើនសភើនេះជប់ទាំងក្បាលរ៉ូបឺតខ្លួនឯងទៀតរ៉ូបឺតពេលដែលសភើនេះចេញរ៉ូបឺតពីអ្នកគីមនៅក្រម្លើយឯងគឺដេកនៅក្នុងឡានទេយកឡានធ្វើជាផ្ទះរៀបពូកឡានធ្វើជាក្រេដេកពីរអ្នកប្រពន្ធតោះនៅក្នុងឡានអត់ផ្ទះនៅហើយថែមទាំងតោះគ្នាទៀតប្រពន្ធមុនរត់ចោលបាត់ហើយបោកយលុយទៅបាត់ហើយនៅប្រពន្ធក្រោយនេះគឺក្បាលមហាសាលអស់ដូចគ្នាប៉ុន្តែបញ្ហាធ្ងន់ធ្ងរគឺរ៉ូបឺតពេលនឹងធ្លាក់ក្រមែនទែនរហូតដល់អត់ផ្ទះនៅដេកក្នុងឡានអស់មួយអាទិត្យដឹងដល់ពួកម៉ាក់អាណិតដឹកយកទៅដេកនៅផ្ទះគេឲ្យផ្ទះនៅបន្ទប់មួយទូចនៅ9ខែទៀតជិតមួយឆ្នាំទៀតអត់មានការងារអត់មានចំណូលអត់ដាច់យ៉ៃមែនទែនអត់ផ្ទះនៅទៀតអញ្ចឹងសភៅនេះចាញ់រ៉ូបឺតពីរអ្នកប្រពន្ធក្រោយគាត់ប្របួលហិអង្គុយអានហើយជប់ក្បាលទាំងរ៉ូបឺតទាំងក្បាលគីមប្រពន្ធក្រោយឈ្មោះគីមហើយប្រពន្ធក្រោយនេះ
គឺទៅជាសិទ្ធិប្រាក់កោនដែររ៉ូបឺតក៏សិទ្ធិប្រាក់កោនដែរហើយពីអ្នកនឹងរលួយអត់ទុកអត់ចូលគ្នាដាក់ដៃខ្លួនហើយគីមក៏មិនប្រកាន់ដែរដោយសារតែរ៉ូបឺតទទួលការឈឺចាក់ជាមួយប្រពន្ធមុនអញ្ចឹងគីមអត់ប្រកាន់ទេប៉ុន្តែគាត់ស្រឡាញ់គ្នាដដែលស្មោះត្រង់គ្នាដដែលប៉ុនរឿងមិនក៏ខ្ញុំយកបុគ្គលយកមកនិយាយក៏ចង់បញ្ជាក់ថាលុយគីមរកកោតសប្ដាហ៍នេះគឺជាសមត្ថភាពជប់លុយរបស់គីមហើយអ្នកណាអ្នកឲ្យសមត្ថភាពជប់លុយនេះគឺសភើនេះអ្នកជប់ក្បាលគីមទៅរកកោតហើយលុយរ៉ូបឺតរ៉ូបានគឺចេញពីក្បាលរ៉ូបឺតដែរហើយក្បាលរ៉ូបឺតជប់រកកោតជប់អចលនទ្រព្យហើយសភើនេះអ្នកជប់ក្បាលរ៉ូបឺតដែរក្រៅពី Rich Dad ពុកមានជប់ជួយជប់សភើនេះជប់ពេលដែលរ៉ូបឺតអឺសភើនេះចេញរ៉ូបឺតនៅក្រអំឡើយឯងអញ្ចឹងចង់និយាយថាសភើនេះជប់ក្បាលមនុស្ស2នាក់សេដ្ឋី2នាក់គឺរ៉ូបឺតគីយូសាគីហើយនឹងគីមដែលកំពុងល្បីពេញពិភពលោកយើងដឹងតែរ៉ូបឺតគឺខ្លាំងសេដ្ឋីប្រកោតតែយើងអត់បានដឹងថាអ្នកណាអ្នកជប់ក្បាលរ៉ូបឺតទេគឺសភើដ៏មហាសាលនេះហើយជប់ក្បាលសេដ្ឋីជាច្រើនទៀតតែខ្ញុំខ្ជិលនិយាយតែសេដ្ឋីណាដែលកំពុងតែយើងដឹងដូចជាម៉ាក់បេណេតយើងដឹងហើយពេលដែលសភើនេះចេញគឺម៉ាក់បេណេតនៅដូចជាលោកមុងអញ្ចឹងដើរលក់អាយុតាមចិញ្ចើមសមុទ្រទេគឺប៉ុន្តែដល់សភើនេះចេញម៉ាក់បេណេតអង្គុយអានហើយជប់ក្បាលម៉ាក់បេណេតទៅម៉ាក់បេណេតឥឡូវទៅជាថកែហូលីវូដហើយយើងដឹងហើយថាហូលីវូដក្នុងមួយរឿងប្រមាណលានដុល្លារហើយតកែហូលីវូដប្រមាណកោតដុល្លារអញ្ចឹងទៅជាសិទ្ធិប្រាក់កោតហើយអូខេតដូច្នេះក្បាលរបស់មនុស្សនៅពេលដែលអត់តន់ដូរដូចក្បាលកបីយ៉ាងលងឹតដូចយប់នៅពេលដែលថ្ងៃភ្លឺយប់ងងឹតហើយក្បាលរបស់មនុស្សពេលដែលអត់ទទួលព្រោះមានមិត្តភ័ក្ដិម្នាក់ថាជប់ក្បាលដូចជាពិបាកស្ដាប់តាមពិតក្បាលវាចេញពីធម្មជាតិក្បាលមនុស្សពេលកើតឡើងជាទស្សនវិជ្ជាខ្ពស់ជាងសត្វប៉ុន្តែអត់ខ្ពស់ណាស់ណែហេតុអីក៏អត់ខ្ពស់ខ្ញុំបកស្រាយអានឹងបន្តិចហេតុអីក៏អត់ខ្ពស់ដោយសារតែក្បាលរបស់មនុស្សគឺជាសត្វដូចសត្វទាំងឡាយយ៉ាងនៅលើភពនេះប្រហែលជា12លានប្រភេទសត្វអានឹងខ្ញុំងាកប្រធានបណ្ឌិតដូចជាមនុស្សគឺជាសត្វមួយប្រភេទជ្រូកមួយប្រភេទឆ្កែមួយប្រភេទគោមួយប្រភេទនៅ12នៅលើភពនេះមានប្រហែល12លានប្រភេទសត្វប៉ុន្តែអានឹងទូលេខចាស់ឯងអ្នកវិទ្យាសាស្ត្ររកឃើញថ្មីថ្មីទៀតមានចំនួននេះប្រភេទឧទាហរណ៍មនុស្សមួយប្រភេទប្រជាជនមនុស្សរកកោតអ្នកគោមួយប្រភេទប្រជាជនគោរកកោតឆ្កែមួយប្រភេទប្រជាជនឆ្កែរកកោតអាមួយប្រភេទនឹង12លានប្រភេទប៉ុន្តែឥឡូវប្រហែលជាច្រើនយ៉ាងហ្នឹងដោយសារខ្ញុំឃើញទូលេខថ្មីច្រើននៅលើភពនេះមានតែសត្វមនុស្សគត់ដែលមានខួរខ្ពស់ជាងសត្វដទៃ
ចេះបង្កើតវិជាសាស្ត្របង្កើតរដ្ឋាភិបាលបង្កើតច្បាប់បង្កើតក្រុមហ៊ុនសាសេដ្ឋកិច្ចរឿងវាជ្រៅខ្ញុំទម្លាក់ឲ្យខ្លីទម្លាក់ឲ្យខ្លីគឺថាអប៉ុន្តែទោះយ៉ាងណាក៏ដោយកើតមកបើទោះបីច្បាប់ធម្មជាតិច្រកខួរមកក៏ដោយខួរប្រកែកជាងខ្ពស់ជាងសត្វដទៃក៏ដោយតែខួររបស់មនុស្សនៅតែងងឹតតែច្រកអីភ្លឺហ្នឹងអញ្ចឹងបានជាគេបង្កើតវិទ្យាសាស្ត្ររូបមន្តបង្កើតសាលាសង់សាលាគ្រប់ប្រទេសសង់សាលាពេលមនុស្សចេញពីស្បូនផែនដីមកគេរុញមកចូលសាលាដើម្បីបដូរខួរមនុស្សពីងងឹតឲ្យទៅភ្លឺពលូតខួរអញ្ចឹងបានមានក្រសួងពលូតខួរក្រសួងប្រចាំងពលឺចូលទៅក្នុងខួរហើយក្រសួងប្រចាំងពលឺក្នុងខួរហ្នឹងឯងគឺក្រសួងអប់រំដើម្បីដាក់ពលឺវិជាសាស្ត្រទៅក្នុងខួរឲ្យភ្លឺអញ្ចឹងធៀបឲ្យស្រួលយល់គឺជប់ខួរក្រសួងជប់ខួរបដូរពីខួរងឹតឲ្យទៅខួរភ្លឺអញ្ចឹងដល់ពេលធៀបងឹតនិងភ្លឺគឺលងឹតស្មើនឹងពេលយប់គឺងឹតស្លុបមើលអត់អីឃើញដល់ភ្លឺធៀបទៅនឹងពេលថ្ងៃនៅពេលដែលខួរយើងច្រកពលឺចូលហើយពលឺដូចពេលថ្ងៃរះពេញខួរបានមើលធ្លុះអញ្ចឹងពាក្យថាជប់ខួរទីនេះធៀបឲ្យស្រួលយល់អញ្ចឹងខួររបស់យើងជប់ឲ្យទៅស្អីទៅនឹងជប់ឲ្យទៅអ្នកធ្វើការអ្នកបញ្ញាគតិភ្លឺខាងបញ្ញាគតិជប់ឲ្យទៅខាងលុយភ្លឺខាងលុយអញ្ចឹងក្បាលរបស់រូបឺតក្បាលរបស់គីយូសាគីនឹងដូណាល់ត្រាំគឺភ្លឺរះពិភពលុយពិភពហេរញ្ញវត្ថុអញ្ចឹងការជប់ខួរទីនេះគឺចង់និយាយអញ្ចឹងប៉ុន្តែខ្ញុំនិយាយរឿងនេះតទៀតរឿងវាវិញឆ្ងាយអញ្ចឹងសុភៅមួយនេះគឺនិយាយពីអចលនៈទ្រព្យអចលនៈទ្រព្យគ្រាន់តែក្នុងកាលវិភាគខ្ញុំមិនសរសេរអចលនៈទ្រព្យប៉ុន្តែពិតគឺនិយាយអំពីអចលនៈទ្រព្យអចលនៈទ្រព្យជាក់ស្ដែងទាំងអចលនៈទ្រព្យទ្រឹស្ដីតរំពេលគាត់ធ្វើជាក់ស្ដែងគាត់ខ្ជាក់មកដាក់ក្នុងសុភៅនេះតរំធ្វើមាន2តង់តង់នៅលើដីហើយនឹងតង់ហោះពីដីឡើងដល់តពពោះគឺលុយរកកោតអាហ្នឹងមកតង់ហើយគាត់យកមកខ្ជាក់សុភៅនេះតង់ទី1ធ្វើអីធ្វើសណ្ឋានគីអី building អីគាត់យកមកដាក់ក្នុងសុភៅនេះហើយគាត់ឲ្យជារូបមន្តទ្រឹស្ដីដែលគាត់ធ្វើទោះយ៉ាងនេះហើយនៅមានតង់មួយទៀតនៅពេលដែលគាត់ធ្វើឲ្យដល់ពពកហើយគាត់ធ្លាក់មកវិញវាលឹបចូលក្រោមដីលឹបចូលរាប់9200លានមានន័យថាគាត់ជាពាក់គេ9កោត200លានដុល្លារអញ្ចឹងវាលឹបចូលសឹងដល់ស្នូលផែនដីបើគិតទៅអញ្ចឹងតរំជាពាក់គេវាយើងគ្រប់គ្នានៅលើដីគាត់នៅក្រោមដីគាត់ថាគាត់ថោកជាងអ្នកសុំទានទៀតព្រោះជាពាក់គេអ្នកសុំទានមានជាពាក់វិណាសនៅលើដីហ្នឹងដល់គាត់នៅក្រោមដីធានាគេ90អូសគាត់យកទៅទីឲ្យសងទៅជួបគេនៅធានាគេនៅពាត់ជុំវិញគាត់ពួកអ្នកធានាគេតែគាត់វេទនាផ្លូវចិត្តមកដើរនៅលើតកកទៀតនៅលើព្រលធ្លាក់ទៀតមនុស្សរលេះអស់ជុំវិញខ្លួនប៉ុន្តែក្រោយពីលឹបចេញចូលក្នុងដីហោះចេញពីដីមកទល់លើមេឃដល់សក់ថ្ងៃហើយ
អានោះចេញមកសភៅទៀត The Art of the Comeback សិល្បៈនៃធុរកិច្ចហើយអាសិល្បៈនៃធុរកិច្ចនោះអមែនទេសិល្បៈនៃការយាងវិលត្រឡប់មកវិញពេលដែលគាត់ហោះតង់ទី2ចេញពីកោងដីមកវិញទៅដល់លើមេឃគាត់ខ្ជាក់ដាក់មកសភៅផ្សេងទៀតអញ្ចឹងសភៅហោះតង់ទី1ដាក់សភៅនេះហោះតង់ទី2ដាក់សភៅមួយនោះហើយអាសភៅនេះថាមហាសាលទៅហើយអាសភៅនោះហិតតែមហាសាលលើសសភៅនេះទៀតអញ្ចឹងខ្ញុំដាក់សភៅទាំងពីរនោះនៅក្នុង website គួយ TV ប៉ុន្តែសភៅនោះក៏អត់តន់ដាក់ឯងដាក់អានេះមួយសិនពីព្រោះខ្ញុំអត់មានពេលច្រើនថតទេពីព្រោះកាលវិភាគខ្ញុំថតវាច្រើនណាស់ហើយស្កាស់ណាស់ទៅហើយពេលនៅសល់បន្តិចតែចប់សភៅនេះគឺខ្ញុំដាក់អាសភៅមួយក្បាលទៀតសិល្បៈនៃការយាងត្រឡប់មកវិញនោះដែលខ្លាំងក្លាលើសភៅនេះទៅទៀតហើយ The Art of the Comeback ក្រុម IT ខ្ញុំនឹងដាក់បង្ហាញសភៅហ្នឹងហើយប៉ុន្តែបង្រៀនសភៅនេះមុនជាមួយនឹងសភៅនេះដែលពុះបំបែកសភៅនេះអចលនៈទ្រព្យរបស់ដូណាល់ត្រាំហើយនឹងសភៅនេះអចលនៈទ្រព្យរ៉ូបឺតគីយ៉ូសាគីដែលពួកគាត់ឲ្យរូប9មកដល់យើងហើយនឹងសភៅរ៉ូបឺតមួយក្បាលទៀតគឺ Rich Dad Guide to Investing ពុកមានបង្រៀនកូនដាក់ទុនក្បួនមាគារូប9ដែលគាត់បង្រៀនកូនដាក់ទុនអញ្ចឹងនៅក្នុងអនឡាញមាន Rich Dad Poor Dad មានCash Flow Quadrant មាន Retiring Retire Young អានឹងនៅក្នុងអនឡាញកាលវិភាគទាំងពីរដែលត្រូវបង្រៀនថ្ងៃ22ហ្នឹងទៅប៉ុន្តែនៅក្នុង website មានសភៅទាំងអស់ហ្នឹងដែលខ្ញុំបង្ហាញហ្នឹងក្រៅពីសភៅហ្នឹងសភៅនេះ Adam Smith អ្នកសិក្សាភាគច្រើនតែមករៀនគឺចង់តែរៀន Donald Trump ហើយ Adam អូ Donald Trump ហើយ Robert Kiyosaki ទេអត់ចូលចិត្តរៀន Adam Smith ទេមានតែមួយអ្នកគត់ដែលសុំរៀនរក Donald Trump អមែនទេ Adam Smith យោបល់របស់ទោះបីយើងអត់សុំរៀនក៏ដោយក៏ខ្ញុំនៅតែដាក់ Adam Smith ចឹងពីព្រោះថា Adam Smith គឺថាមហាសាលមានទេពុះសេដ្ឋកិច្ចឲ្យមើលធ្លុះធ្លាយសេដ្ឋកិច្ចនិយាយឲ្យខ្លីចាំស្ដាប់ Adam Smith ទៅតើមានរសជាតិឆ្ងាញ់ប៉ុណ្ណា Adam Smith ចាំងពលឺខួររះមើលពិភពសេដ្ឋកិច្ចធ្លុះជ្រៅមែនទេហើយជួយឲ្យយើងមើលធ្លុះដល់តារាមដល់ Robert ទៀតអញ្ចឹងវាតាក់ទងគ្នាទៅវិញយ៉ាងខ្លាំងមែនទេ Adam Smith មហាសាលជាង Donald Trump ទៀតហើយឆ្ងាញ់ជាងដូណាល់ត្រាំទៀតអញ្ចឹងខ្ញុំនឹងយកមកដាក់នៅក្នុង website ដែរសៀវភៅទាំងអស់ដែលខ្ញុំលើកបង្ហាញមិញហ្នឹងគឺជាសៀវភៅដែលនឹងដាក់នៅក្នុង website ក្នុងពេលឆាប់ៗហ្នឹងចេញទៅគឺមានសៀវភៅហ្នឹងមានការបង្រៀនមកតែ The Art of the Comeback អត់ទាន់ដាក់ឯងគាត់យកមកអួតប្រាប់សិនហើយសៀវភៅមួយទៀត Midas Touch ដៃវិទ្យមន្តដៃតឹបប៉ះអីមានកសែតមួយប៉ះឲ្យជាកសែតញូវយ៉កថែមខ្ញុំផ្លេចទៅត
តើសេថាដៃត្រាំប៉ះអីចេញមាសហ្មងអញ្ចឹងលើមហាសេដ្ឋីប្រាក់កោតទាំងពីរនាក់នេះគឺដៃប៉ះអីចេញមាសហ្មងលើគាត់យកមកខ្ជិះដាក់ក្នុងសភុនេះហើយសភុនេះក៏ពិបាកអានណាស់ពិបាកអានជាងថាសភុមុនវាពិបាកអានណាស់ទៅហើយប៉ុន្តែអាសភុនេះវារឹតតែពិបាកអានទៅទៀតហើយក៏ខ្ញុំនឹងយកមកពុះក្នុងដាក់ក្នុង website ដែរតែសភុនេះអត់តន់ចេញទេនឹងពុះតាមកៅជាមួយ The Art of the Comeback សិល្បៈនៃការយាងត្រឡប់មកវិញសរុបមកខ្ញុំសូមចាប់មកអួតប៉ុណ្ណឹងមកអួតប្រែថាមកផ្សាយពាណិជ្ជកម្មតែខ្ញុំខ្ជិលហៅថាមកផ្សាយពាណិជ្ជកម្មខ្ញុំហៅថាមកអួតហ្មងទៅអញ្ចឹងអមសូមជួយ share ដល់ឲ្យបានច្រើនគ្នាដើម្បីឲ្យអាចំណេះហ្នឹងវាបានទៅដល់មនុស្សទូទៅហើយខ្ញុំក៏បានលុយពីទីផ្សារទាំងមូលដែរបើសិនជាយើងនឹកបិទលឹបលោទៅមនុស្សខ្លះចង់បានតែចេះខ្លួនឯងអត់ចង់បានទៅអញ្ចឹងវាមិនដល់មនុស្សទូទៅអញ្ចឹងសូមអរគុណសូមចាប់